ះបាទស្រីនរវរម័នឬអិនរវរម័នទី3ព្រឹត្តិការណ៍ជ្រៀតជ្រែកពីសំណាក់កូនប្រសារនៅឆ្នាំ1295ក៏កើតឡើងដោយសារព្រះរាជបុត្រីរបស់ព្រះបាទជ័យវរ្ម័នទី8ព្រះនាមព្រះនាងស្រីនរភូបេសូជូឌាបានលួចព្រះខ័នមាសដែលជាតំណាងអំណាចព្រះរាជាយកទៅឲ្យស្វាមីនាងដែលបានបង្ខំឲ្យព្រះបាទជ័យវរ្ម័នទី8ជាព្រះបិតាចុះចេញពីរាជបល្ល័ង្កហើយប្រគល់រាជសម្បត្តិនេះទៅឲ្យព្រះបាទស្រីនរវរ្ម័នឬអិនរវរ្ម័នទី3ជាកូនប្រសារសោយរាជស្នងព្រះអង្គក្នុងឆ្នាំនោះសមាជិកអ្នកការទូតចិនម្នាក់របស់ព្រះចៅអធិរាជតេម៉ូឈ្មោះលោកជូតាខ្វាន់ដែលបានមកទស្សនាប្រទេសកម្ពុជាក្នុងឆ្នាំ1296គឺមួយឆ្នាំក្រោយព្រឹត្តិការណ៍ជ្រៃរាជនោះក៏បានផ្ដល់សក្ខីកម្មចំពោះព្រឹត្តិការណ៍នេះដែរលោកបានសរសេរបញ្ជាក់ថាការផ្លាស់ប្ដូររជ្ជកាលនេះមានភាពខុសខើគឺស្ដេចដែលឡើងសោយរាជជាកូនប្រសាររបស់ស្ដេចមុនលោកបន្តថាកូនស្រីរបស់ស្ដេចអង្គនេះបានលួចយកព្រះខ័នមាសរបស់ព្រះបិតាទៅឲ្យស្វាមីនាងលោកជូតាខ្វាន់បានអះអាងបន្តថាកូនប្រុសរបស់ព្រះបាទជ័យវរ្ម័នទី8ដែលត្រូវទទួលរាជបន្តពីព្រះបិតាទ្រង់មិនទទួលយកស្ដេចថ្មីដណ្ដើមរាជនេះទេហើយបានចេញពីព្រះបរមរាជវាំងដើម្បីទៅកេណ្ឌទ័ពស្ដេចថ្មីចាប់បានក៏យកទៅកាត់រាមជើងចោលនិងយកទៅឃុំទុកក្នុងបន្ទប់ងងឹតព្រះបាទស្រីនរវរ្ម័នឬអិនរវរ្ម័នទី3ជាព្រះមហាក្សត្រដែលជឿនិងគោរពព្រះពុទ្ធសាសនាហីនយានហើយគឺជាព្រះមហាក្សត្រខ្មែរដំបូងដែលបានកសាងសិលាចារឹកជាភាសាបាលីភាសាសក្ការៈខាងព្រះពុទ្ធសាសនាជំនួសភាសាសំស្ក្រឹតភាសានៃសាសនាព្រាហ្មណ៍នៅប្រទេសកម្ពុជានេះនៅក្នុងរាជព្រះអង្គប្រទេសខ្មែរបានទទួលសុខសន្តិភាពណាស់ថ្មីត្បិតតែព្រះអង្គទ្រង់គោរពព្រះពុទ្ធសាសនាក៏ប៉ុន្តែព្រហ្មញ្ញសាសនាក៏បានទទួលការឧបត្ថម្ភពីព្រះអង្គហើយមានភាពរុងរឿងផងដែរនៅឆ្នាំ1307ព្រះបាទស្រីនរវរ្ម័នឬអិនរវរ្ម័នទី3បានដាក់រាជហើយផ្ទេររាជសម្បត្តិស្វាយទៅរាជទាយាទយុវរាជនៅក្នុងឆ្នាំនោះបន្ទាប់មកព្រះអង្គក៏យាងទៅគង់នៅក្នុងអាស្រមព្រះពុទ្ធសាសនាមួយយ៉ាងស្ងាត់ស្ងៀមនៅក្នុងព្រៃព្រះបាទស្រីនជ័យវរ្ម័នឬអិនជ័យវរ្ម័នក្រោយពីព្រះបាទអិនរវរ្ម័នទី3ដាក់រាជហើយទ្រង់ទៅគង់យ៉ាងស្ងៀមស្ងាត់នៅក្នុងព្រៃព្រះបាទស្រីនជ័យវរ្ម័នឬអិនជ័យវរ្ម័នដែលជាព្រះញាតទ្រង់ឡើងសោយរាជស្នងព្រះអង្គដោយព្រះអង្គមានជំនឿលើសាសនាព្រះឥសូរយ៉ាងមុះមុតផ្ទុយពីរាជមុនព្រះអង្គនោះព្រះបាទអិនជ័យវរ្ម័នបានខំស្ដារចាត់ចែងតុបតែងបន្ថែមនៅប្រាសាទខាងព្រហ្មញ្ញសាសនាដែលបានកសាងឡើងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី8ឧទ្ទិសចំពោះព្រាហ្មណ៍ជ័យមង្គលលាភហើយព្រះអង្គដែលមានគំនិតប្រឆាំងនឹងព្រះពុទ្ធសាសនាបានជួយគាំទ្រប្រតិកម្មរបស់អ្នកកាន់ព្រហ្មញ្ញសាសនាឲ្យវាបំផ្លាញបដិមាផ្សេងផ្សេងខាងព្រះពុទ្ធសាសនាដែលជាហេតុបណ្ដាលឲ្យមានការបះបោរការជម្លោះទាស់ទែងផ្ទៃក្នុងរវាងខ្មែរនិងខ្មែរពីរឿងសាសនានេះថែមទៀតផងឆ្លៀតឱកាសដ៏ល្អនេះជនជាតិថៃដែលយកលេសថាការពារជំនឿព្រះពុទ្ធសាសនាបានឆ្លៀតឱកាសលុកលុយប្រទេសកម្ពុជារហូតដល់ប្រទេសចម្ប៉ាថែមទៀតផងនៅក្នុងរាជរបស់ព្រះអង្គគឺនៅក្នុងឆ្នាំ1320គណៈបេសកកម្មចិនមួយត្រូវបានបញ្ជូនមកដើម្បីទិញតម្រីផ្សាំងពីប្រទេសខ្មែរព្រះបាទអិនជ័យវរ្ម័នទ្រង់ឡើងសោយរាជពីឆ្នាំ1307ឬឆ្នាំ1308ហើយគង់ក្នុងរាជរហូតដល់ឆ្នាំ1327នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី9បន្ទាប់ពីរាជរបស់ព្រះបាទអិន្ទ្រជ័យវរ្ម័នព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមសីហនុបានឡើងគ្រងរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទជ័យវរ្ម័នទី9នៅក្នុងឆ្នាំ1327នៃគ្រិស្តសករាជ
គេមិនបានដឹងច្បាស់ពីរយៈកាលគ្រងរាជរបស់ព្រះបាទជ័យវរ្ម័នទី9ឬព្រះបាទសីហនុនៅអង្គរពិតប្រាកដទេតែគេអាចដឹងថាគឺព្រះបាទជ័យវរ្ម័នទី9នេះហើយដែលបានបញ្ជូនទូតទៅប្រទេសចិននៅឆ្នាំ1330និងបានចាត់គណៈប្រតិភូមួយទៅធ្វើវឌ្ឍនកិច្ចចំពោះប្រទេសដៃវៀតនៅច្រកភ្នំគឿវៅនៅឆ្នាំ1335នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី9ជាព្រះមហាក្សត្រចុងក្រោយបង្អស់ដែលគេស្គាល់តាមសិលាចារឹកហើយគឺប្រហែលជាព្រះរាជាខ្មែរសម័យអង្គរចុងក្រោយបង្អស់ដែលទ្រង់យកព្រះនាមវរ្ម័នមកប្រើផងដែរព្រះមហាក្សត្រអង្គនេះក៏ទ្រង់ជាព្រះរាជាមានជំនឿមុតមាំលើសាសនាព្រះអេសូក្នុងគោលបំណងបង្ហាញឲ្យឃើញជាសាធារណៈនៅជំនឿនេះព្រះអង្គទ្រង់បានចាត់ចែងឲ្យសាងសិលាចារឹកមួយដាក់តម្កល់ក្នុងបូជនីយដ្ឋានព្រះពុទ្ធសាសនាដ៏សម្បើមអស្ចារ្យមួយគឺប្រាសាទបាយ័នដែលបានកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7ថែមទៀតផងទង្វើទាំងនេះបានធ្វើឲ្យមានប្រតិកម្មរបស់មហាជនកាន់តែច្រើននិងកាន់តែកម្រឡើងនៅទូទាំងប្រទេស